ឌឺមែនគីមចុងអ៊ុនបញ្ជាបាញ់មីស៊ីលសាឡបងធ្វើឲ្យពិភពលោកកំពុងតែមានការភ្ញាក់ផ្អើល TKM គ្រឿងសម្អាងពីប្រទេសកូរ៉េនេះព្រឹកថ្ងៃច័ន្ទនេះកូរ៉េខាងជើងបានបាញ់សាឡបងមីស៊ីលចំនួន3គ្រាប់ចូលទៅក្នុងសមុទ្រខាងកើតហើយបើតាមយោធាកូរ៉េខាងត្បូងបានបញ្ជាក់ថាវាគឺជាប្រភេទមីស៊ីលដែលមានរយៈចម្ងាយខ្លីប៉ុណ្ណោះនេះបើតាមការដកស្រង់ការចេញផ្សាយពីទីភ្នាក់ងារព័ត៌មានយន្តហត្ថនៅព្រឹកថ្ងៃច័ន្ទទី9ខែមិថុនាឆ្នាំ2020យោងតាមយោធាកូរ៉េខាងត្បូងដដែលការបាញ់មីស៊ីលនៅព្រឹកថ្ងៃច័ន្ទនេះទំនងជាស្ថិតក្នុងការធ្វើសមយុទ្ធបាញ់កម្លាំងធំនិងប្រព័ន្ធជើងទម្រមីស៊ីលក្រោយការធ្វើតេស្តសាឡបងស្រដៀងគ្នានេះត្រូវបានរៀបចំឡើងកាលពីថ្ងៃទី28ខែកុម្ភៈនិងថ្ងៃទី20ខែមិនិលគូបញ្ជាក់ថាកាលពីថ្ងៃទី2ខែមិនិលកូរ៉េខាងជើងបានបាញ់មីស៊ីលរយៈចម្ងាយខ្លីចំនួន2គ្រាប់កំឡុងសមយុទ្ធបាញ់កម្លាំងធំដែលមានលោកគីមចុងអ៊ុនជាអ្នកបញ្ជាផ្ទាល់ខ្ញុំបាទសីហាពីទូរទស្សន៍អនឡាញ TNM មាននិមន្តនៅក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្តាសាយ allergy ខ្ញុំជួយជាតិ imbus